បាទសួស្តីបងប្អូនទាំងអស់គ្នាដែលបងប្អូនខមមិនសួរខ្ញុំថាតើ TikTok របស់ខ្ញុំរលួយបានអត់ទេអញ្ចឹងឥឡូវនេះគឺខ្ញុំបង្ហាញអំពី TikTok របស់ខ្ញុំដែលតើវាអាចរលួយបានដែរឬទេអញ្ចឹងជាដំបូងបងប្អូនចុចទៅ profile របស់យើងមកអញ្ចឹងឥឡូវនេះជា TikTok របស់ខ្ញុំហើយចំនួន like ខ្ញុំមាន 60k នោះហើយ follow 11k.7 អញ្ចឹងនេះជា TikTok របស់ខ្ញុំហើយអត់មានបរិសអីដែលច្រើនទេអញ្ចឹងរួចហើយខ្ញុំត្រូវតែទៅចូល trade 3នេះមានបងប្អូន trade 3ខាងលើនេះអញ្ចឹងខ្ញុំចុច trade 3ហ្នឹងមកហើយលោកពាក្យថាមានពាក្យគេថាសិទ្ធិមើលមករួចហើយចូលនេះអញ្ចឹងនេះគឺខ្ញុំទៅមើលទឹកលុយដែល TikTok ដែលខ្ញុំរកបាននេះបងប្អូនមើល TikTok ដែលខ្ញុំរកបាននេះគឺ 0.45 សេនអត់ទាន់បានរៀលទេហើយ0.15 សេន45សេនយល់អត់ទាន់បានមរៀលទេហើយអានឹងបងប្អូនមកព្យាយាមរកវាហើយ TikTok វាមិនងាយបានដូចជា YouTube ទេដោយសារតែ TikTok ដល់គេឲ្យកដូនោះបានលុយហ្នឹងហើយតែបើឲ្យគេអត់ឲ្យកដូទេអាហ្នឹងក៏អត់បានលុយហ្នឹងដែរណាស់អរគុណបងប្អូនមានតែប៉ុណ្្នឹងទេសម្រាប់ឲ្យបងប្អូនឃើញអញ្ចឹងណាថា TikTok របស់ខ្ញុំរលួយបានអត់អរគុណមែនតើបងប្អូន